ចាសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអអំពីរបៀបធ្វើចាបဟកបោះខាងបាយអេសានខាងជើងហ្នឹងបងប្អូនចាហើយនេះត្រីរៀលចាត្រីរៀលនេះខ្ញុំយកទៅវះពោះបងប្អូនវះពោះធ្វើសការឲ្យស្អាតហើយនិយាយទៅគឺយើងយកតាពោះចាញ់ហើយនឹងសការចាញ់ហ៎ក្បាលហ្នឹងគឺយើងយកចាញ់ណាចា បងប្អូនធ្វើឲ្យស្អាតមកហើយត្រីនេះគឺចំនួន3គីឡូកន្លះចាចានេះខ្ញុំធ្វើប្រហុកខាងឯសានបែកជាងបងប្អូនចាបែកខាងជាងចាហើយនេះប្រហុកនេះ3គីឡូកន្លះហ្នឹងខ្ញុំដាក់អំបិលអំបិលព្រួញនេះមួយកកចប់មួយកកចប់ហ្នឹងស្មើនឹង700ក្រាមចាអញ្ចឹងយើងអត់ប្រៃប្រៃពេកទេទីខ្លួនថាយើងនឹងមានទឹកត្រីទៀតចាហើយនឹងម្នាស់នេះកូនលីងកូនលីងនេះខ្ញុំដាក់គឡាគីឡូបងប្អូន ហើយនឹងក្តឹមជ្រក់ចាខ្ទឹមជ្រក់ហើយនេះគឺជាប្រហុកដែលនេះខ្ញុំធ្វើមុនហ្នឹងបងប្អូនកាត់ពីថ្ងៃ24ខែ11 2020ហ្នឹងគឺនេះខ្ញុំធ្វើមកដល់ហើយហ្នឹងគឺ4ខែចាដោយសារនេះខ្ញុំច្រឡំដៃលុបវីដេអូអញ្ចឹងខ្ញុំចង់ធ្វើសាថ្មីឲ្យបងប្អូនមើលចាចានេះបងប្អូនគឺល្អមែនតើណាចាហើយឡើងឈ្ងុយហ្មងចាឡើងឈ្ងុយ និយាយទៅគឺឆ្ងុយហ្មងបងប្អូនចាស់ហើយឡើងត្នោតនេះបរហកហ្នឹងគឺយើងអាចញ៉ាំបានហើយបងប្អូនចង់យកតែធ្វើទឹកបរហកថៃក៏បានដែរចានិយាយទៅគឺរសជាតិគឺឆ្ងាញ់ហ្មងចាអត់ប្រៃខ្លាំងនិយាយទៅបងប្អូនខ្ញុំខ្ញុំប្រាប់ថាគឺឆ្ងាញ់ថាឆ្ងាញ់គឺឆ្ងាញ់ហើយចាអញ្ចឹងខ្ញុំធ្វើសាថ្មីដែរសាខ្ញុំច្រឡំដែរលុកវីដេអូចាហើយនេះគឺជាគ្រឿងផ្សំដែរខ្ញុំត្រូវដាក់នៅក្នុងបរហកហ្នឹងនៅក្នុងត្រីហ្នឹងបងប្អូនចាអូខេអញ្ចឹងគឺដំបងគឺយើងចាប់ដើមចា ត្រីបិលຕົកមកយប់សិនចាបានយើងយកមកលាយជាមួយនឹងគ្រឿងអស់នេះហីទឹកត្រីនឹងខ្ញុំប្រើ2ដបបងប្អូនចាអញ្ចឹងនេះខ្ញុំដាក់បិលមកកាជော့មកកាជော့នេះគឺស្មើនឹង700 g គឺយើងដាក់ត្រីបិលឲ្យច្រើនពេកទេចាអបិលមកកាជော့700 g ទឹកខ្ទឹមនេះហើយនឹងខ្ទឹមជ្រក់នឹងផែជា200 g ចាទាំងទឹកហើយនឹងមើមខ្ទឹមចា200 g អង្គរលីង យើងកិនតែម៉ត់មកឬក៏បងប្អូនកិនខ្លួនឯងទិញគេក៏បានដែរដាក់កន្លះក িলো ម្នាស់មួយផ្លែចា៎ឲ្យទឹកត្រី2ដបចា៎អញ្ចឹងជាដបងគឺយើងប្រឡាក់ត្រីនឹងសិនណាបងប្អូនចា៎ចា៎យើងប្រឡាក់ឲ្យអំបិលចូលជាមួយនឹងសាច់ត្រីនឹងសិនណាចា៎យើងកលាស់ហើយយើងប៉ះទឹកមយោបឬក៏ពីរយុបតាមដែលប្រភេទត្រីធំត្រីតូចបងប្អូនចា៎អឺយើងប្រឡាក់ត្រីនេះឲ្យវាលាយអំបិលអស់ណាបងប្អូនចា៎ បលះហើយបងប្អូនចង់ຕົកនៅក្នុងចានដែកនឹងក៏បានឬក៏ញាត់ចូលនៅក្នុងកន្លល់ហើយក៏បានដែរចា៎និយាយទៅតាមចំណងចំណុចរបស់បងប្អូនចា៎អូខេអញ្ចឹងយើងបលះដៃហ្មងណាចា៎លឿនជាងបងប្អូន អើការវីដេអូមុននេះខ្ញុំធ្វើយើងប្រឡាក់តង្កល់លាញហ៎ប៉ុន្តែអានោះតាត់បានហូបឯងចឹងអើនេះនេះខ្ញុំធ្វើមុនណាបងប្អូនចឹងគឺបានញ៉ាំហើយចាស់ដោយសារនេះខ្ញុំច្រឡំដៃលុបចឹងយើងធ្វើវីដេអូថ្មីឲ្យបងប្អូនមើលចាស់ឡើយនេះខ្ញុំបានប្រឡាក់អំបិលរួចហើយបងប្អូនចាស់ឡើយនេះសាច់ត្រីឡើងតូនហ្មងចាស់ប្រឡាក់រួចហើយនៅមកក្របក្រមចឹងយើងຕົកដល់ស្អែកវាអលីយអស់ហើយ អឺបើតោះមកយើងញាត់ចូលនៅក្នុងកឡមបើសិនជាបងប្អូនអត់ចង់ញាត់យើងអាចដាក់នៅក្នុងហ្នឹងក៏បានដែរប៉ុន្តែយើងគ្របវាណាចាឥឡូវនេះអឺនឹងខ្ញុំញាត់ចូលនៅក្នុងកែវបងប្អូនចាចាប់ពេលស្្អាយចាំយើងចាក់ចាញ់មកឲ្យយើងយកមកលាយជាមួយនឹងគ្រឿងអស់ហ្នឹងណាចាចាយើងផ្អាប់វាទុកមួយថ្ងៃមកយប់ឬក៏២យប់តាមអាស្រ័យលឺត្រីតូចត្រីធំណាបងប្អូន ចាំយើងញាត់ថ្ងៃមកចាឡើយនេះយើងបានញាត់ជូតកែវរួចហើយចាចាបន្ទាប់មកយើងយកកណាត់ឬក៏กระดาษយកមកជូតម៉ត់កែវឲ្យស្អាតណាបងប្អូនចាចាយើងជូតឲ្យវា smooth ជូតឲ្យអស់ជាតិគ្លនត្រីហ្នឹងមក យើងជូតតាមຫມាត់ຫມាត់នេះបានហើយបងប្អូនចាចាបន្ទាប់មកយើងអឺបတ်ក្រោបមកចាអូខេអញ្ចឹងអឺយើងផ្អាប់ទឹករយៈពេលមួយថ្ងៃមកយកចាយើងទុកស្្អែកអញ្ចឹងចាំស្្អែកចាំយើងចាប់បដាមយកមលីគ្រឿងទាំងអស់នេះបងប្អូនចាចាសួស្ដីបងប្អូនឥឡូវនេះអឺប ਹਾ កដែលយើងអឺផ្អាប់ទឹកមួយថ្ងៃចាមកយកនឹងឥឡូវនេះយើងអាចយកមលីគ្រឿងបានហើយចា នេះបងប្អូនចាសាច់រឹងល្អមែនតែនចានេះចាអូខេអញ្ចឹងនេះខ្ញុំគិតដាក់កាធុនជ োয়া ដោយសារកាធុនដៃហ្នឹងវាយើងទូជអញ្ចឹងយើងចាក់ដាក់ធំចាងាយស្រួលលាយបងប្អូនចាយើងកាយដាក់មកដោយសារនេះខ្ញុំញាត់នាងណែអញ្ចឹងចាក់ចិញ្ញ ចា៎អូខេអញ្ចឹងយើងបានចាក់ចូលនៅក្នុងកធុនជោះហ្នឹងរួឆាយបងប្អូនយើងចាក់រំធំតិចមកចាចាក់បន្តមកទៀតនេះទឹកខ្ទឹមជ្រក់នេះបងប្អូនដាក់កាន់តែច្រើនកាន់តែឆ្ងាញ់ចាទឹកខ្ទឹមជ្រក់ហ្នឹង200ក្រាមទាំងសាច់ហើយនិងទាំងខ្ទឹមហើយនិងទឹកបងប្អូនចាអាឡ័យនេះនាងខ្ញុំចាក់ចូលចាយើងបេះក៏បានដែរខ្ទឹមជ្រក់នេះនាងខ្ញុំធ្វើខ្លួនឯងបងប្អូននាងខ្ញុំអត់តອນបានផុសវីដេអូទេ lang ឆ្ងាញ់ហ្មងធ្វើរយៈពេល6ខែបងប្អូនឯសាក់ខ្ទឹមរបស់យើងរៀងចាស់អញ្ចឹងយើងទុកយូរកាន់តែឆ្ងាញ់មកខ្ទឹមខ្ទឹមខ្ចីគឺឆាប់បានញ៉ាំទេឃើញអញ្ចឹងហើយយើងដាក់ដាក់កោលਿੰងចូលមកចាយើងដាក់ពាកកដាសិនណាចាបងយើងចូលមកអឺកោលਿੰងទីច្រើននៅខាងអឺ ខាងអាឯសាហ្នឹងបងប្អូនគេប្រើរជាអង្គជាស្រូវស្រូវដណ្ើបឬកងកាដណ្ើបហ្នឹងចាគឺគេធ្វើបែបហ្នឹងវិញនៅបែកខាងជើងហ្នឹងគឺគេយកអង្គដណ្ើបឬក៏ស្រូវដណ្ើបយកมาធ្វើគឺយកទៅលិញឲ្យឡើងកំហងឆ្ងុយហ៎បងប្អូនមិនគេយកទៅក្បលចាអូខេអញ្ចឹងបន្តមកទៀតយើងដាក់ទឹកត្រី ចានចាក់ចូលមកអអបងប្អូនកុំបន្លាអំបិលប្រៃពេកចាពីព្រោះថាយើងដាក់ថាទឹកត្រីចាយើងប្រើទឹកត្រីឆ្ងាញ់ជាងអំបិលណាចាទឹកត្រីនឹងខ្ញុំដាក់ពីរដងណាបងប្អូនចាបន្តិចមកទៀតយើងដាក់ម្នាស់ចាំមណ្ដលនេះយើងចិត្តដាក់មកអយើងដាក់មណ្ដលហ្នឹងដើម្បីឲ្យអ សាត្រៃនឹងឆាប់លួយហ្នឹងបងប្អូនខ្ញុំកាត់កាត់ឆ្អឹងសាច់អីហ្នឹងបតัยប្រហុកនេះបើទុកដល់ថ្ងៃប្រឆ្នាំហ្មងរបស់វាហ្មងគឺឡើងរលួយហ្មងចាស់ឡើងទុនបតัยនេះខ្ញុំធ្វើបានតែ4ខែទេគឺយើងអាចយកមកញ៉ាំបានហើយចាស់យើងដាក់ឱ្យទុយទុយតិចមកស្នូលវាហើយយើងរឹងយើងមិនអាចដាក់តែសាច់មិននោះបានហើយ យើងកោមកហើយអឺតហកបែកខាងជើងហ្នឹងបងប្អូនគឺបងប្អូនយកទៅធ្វើជីទឹកបហកថៃហ្នឹងនិយាយពីថាគឺឆ្ងាញ់មកបាច់ចាំថែមគ្រឿងនេះទៀតទេយើងដាក់តែស្ករហើយនឹងកុបិចូលទៅចាបើមានទឹកដំវិញយើងដាក់ទឹកដំណាចាដឹងតែឆ្ងាញ់ហើយបងប្អូនបាច់ចាំបន្ថែមគ្រឿងនេះទៀតទេចាយើងកោមកទៅបើសិនជាអឺ កော်លីនេះយើងចាក់ម្ដងបន្តិចម្ដងតិចបើយើងចាក់ច្រើនបើសិនដាក់ជ្រលពេកក៏វាទឹកនឹងខាប់ចាស់អញ្ចឹងយើងចាក់ម្ដងបន្តិចហើយយើងស្មានមើលទៅប៉ណ្ណាសំប៉ណ្ណាបានយើងដាក់ប៉ុណ្្នឹងណាបងប្អូនចាស់បងប្អូនមកទឹកឡើងខ្មៅល្អមែនតើណាទឹកនេះសម្រាប់យើងធ្វើទឹកប្រហុកថៃយកទៅបុកលហុងទៅញ៉ាំទွေးហ្នឹងគឺមួយអែមហ្មងបងប្អូន ហើយទឹកខ្ទឹមជ្រូកហ្នឹងបើអត់មានក៏អត់អីទេណាបងប្អូនបើបងប្អូនអត់មានណាមិនបាច់ដាក់ក៏បានដែរយើងដាក់តែប្រមាណមុខហ្នឹងក៏បានដែរគឺឆ្ងាញ់ហើយចឹងអ្នកនឹងឈ្ងុយហ្មងហ្នឹងឆ្ងាញ់ណាបងប្អូនដាក់អស់ហ្មងហីអឺប្រហកបាយកញ្ជ្រើមនោះបងប្អូនចង់យកត្រីអីមកធ្វើក៏បានដែរណាបងប្អូនណា ស្រ ாய் នៅផ្ទះរបស់បងប្អូននឹងមានអីយើងដាក់នឹងមកដាក់ត្រីនឹងមកចាទឹកនឹងខាប់ល្អមែនតែនហើយប្រហុកនេះគឺយើងធ្វើពីអចាប់ពី3ខែឡើងទៅគឺយើងអាចហូបបានប៉ុន្តែកំណត់ពេញហ្មងគឺ1ឆ្នាំបងប្អូនហើយដោយនេះខ្ញុំបានប្រាប់បងប្អូនអញ្ចឹងយើងក៏ប្រឡាក់អំបិលច្រើនពេកពីព្រោះថាយើងនៅថាទឹកត្រីទៀតណាចាអូខេអញ្ចឹងអ សំណងហើយបងប្អូនចាតទៅមកយើងញាត់យើងចាក់ដាក់ចូលនៅក្នុងកឡោនឹងវិញមកកឡោនេះយើងបែកលាងឯន័យថាយើងទៅដាក់ប៉ះហុកនឹងត្រីនឹងហើយមិញហ្នឹងបងប្អូនអញ្ចឹងយើងយកឲ្យជូតមាត់កឡោនឹងតិចមកចាអូខេអញ្ចឹងយើងដួសដាក់វិញមកចាឡើងឆ្ងុយហ្មងបងប្អូន ចា៎ឡើយនេះខ្ញុំបានចាក់ចូលក្នុងហ្នឹងហើយបងប្អូនគឺលមហ្មងពេញពេញលមចា៎រួចឆៃយើងយកកដាស់ឬក៏កណាត់យកមកជូតមាត់ក្លរហ្នឹងឲ្យស្អាតមកអូខេបន្តមកទៀតយើងយើងបិទក្របបងប្អូនចា៎យើងបិទក្របយើងទុកដោយនេះខ្ញុំបានប្រាប់បងប្អូនអញ្ចឹងអឺពី3ខែឡើងទៅរហូតដល់មួយឆ្នាំគឺប្រហុកហ្នឹងគឺពេញហ្មងគឺមួយឆ្នាំបងប្អូនចា៎នេះ បបែកនេះអតតនបានមួយឆ្នាំទេគឺកើតពីថ្ងៃ24ខែ11 2020មកដល់ចាមកដល់ថ្ងៃហ្នឹងគឺ4ខែចាបងប្អូន4ខែជាងហើយហើយបងប្អូនបងប្អូនមើលនេះចាចាឡើងឈ្ងុយហ្មងណាចាអញ្ចឹងនេះខ្ញុំចាំនេះខ្ញុំចាក់ឲ្យបងប្អូនមើលចាឥឡូវនេះយើងចាក់ដាក់ចានដៃហ្នឹងមក អីចាបងប្អូនឡើងឆ្ងុយហ្មងចានេះបងប្អូននេះឡើងតូនហ្មងហីប្រហុកនេះខ្ញុំតិញយករៀងត្រៃទុយទុយតិចបងប្អូននិយាយតែទុយក៏បានធំក៏បានដែរអាចស្រ័យលឺបងប្អូនជោះចិត្តហ៎ឬក៏នៅកន្លែងលក់នឹងមានយើងមានត្រៃអីយើងទិញនឹងមកបងប្អូនចានេះត្រៃនេះប្រហុកនេះបើសិនជាយើងទុកដល់មួយឆ្នាំហ្មងបងប្អូនឡើងរលួយ ແລະបងប្អូនមើលទឹកហ្នឹងបោកនេះចាំវីដេអូក្រោយចាំនឹងខ្ញុំបង្ហាញពីរបៀបធ្វើទឹកបហុកសម្រាប់យើងយកទៅបុកលហុងហ្នឹងបងប្អូនបន្តែនេះនឹងខ្ញុំធ្វើជាបហុកបបិសាហ្នឹងហើយចាស់បហុកបាយចង្ជើងហ្នឹងនឹងខ្ញុំបានធ្វើពី3ប្រភេទចាស់បហុកហ្នឹងវីដេអូមុននឹងខ្ញុំធ្វើមកប្រភេទដែរបន្តែយើងអាចដាក់ តឹកត្រីម្នាស់ដាក់អីទេគឺយើងដាក់តាអង្កលិញហើយនឹងអំបិលណាបងប្អូនព្រោះតែអត់តមួយទេឥឡូវតដល់ឆ្នាំមិនដោយសារត្រីវាធម្មធម្មចាតមួយឆ្នាំគឺវាលួយទេចាចាំពេលគ្រប់មួយឆ្នាំចាំនាងខ្ញុំបរហាងបងប្អូនអំពីអំពីមើមើប្រហុកណាចាព្រោះតែនេះយើងបរហាមកប្រភេទសិនចានេះបងប្អូនមកមើលអល្អណាហើយប្រហុកនេះបងប្អូនយកទៅស្លក៏បានដែរចា អត់មានបញ្ហាអីទេបងប្អូនចង់យកទៅធ្វើអីក៏បានដែរមិនមែនផ្ដោតទៅលើតែទឹកបកបមកណាយើងចង់យកមកស្លឬក៏យកទៅច្រាមអីគឺបានទាំងអស់ចាចាំមើលខ្ញុំលិតមើលឆ្ងាញ់ណាបងប្អូនឲ្យដូចប្រហុកយើងប្រហុកយើងរៀងប្រៃចានេះក្លិនមកឆ្ងុយហ្មងណាមណ្ដងនេះអត់ទាន់ដល់លួយទេបងប្អូនដល់មួយឆ្នាំអីណាអូខេអញ្ចឹងនេះគឺលទ្ធផលដែលនឹងខ្ញុំទទួលបានរយៈពេល4ខែបើសិនជាបងប្អូនអត់ចង់ បើកមើលរយៈពេល4ខែទេយើងអាចຕົកដល់1ឆ្នាំក៏បានដែរចាហើយនេះនាងខ្ញុំតែធ្វើមិនហ្នឹងចានេះយើងຕົកដល់1ឆ្នាំអស់ចាំយើងបើកមើលបងប្អូនចាហើយនាងខ្ញុំអរគុណដល់បងប្អូនដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតណាចាអរគុណជំរាបលា